នារីម្នាក់ចែករំលែកបទពិសោធន៍រឿងចោលបាញ់ថ្នាំសណ្ដំកំតនាងដឹងតួនកំអីរួចស្រេចបាត់បងប្អូនពុកម៉ែព្រមទាំងប្រមិត្តទាំងអស់ប្រកាសជាមានការផ្ញើប៉ាល់ជាខ្លាំងក្រោយនារីម្នាក់មានករណីហ្វេសប៊ុកឈ្មោះថាថមប្រកាយបានចែករំលែកបទពិសោធន៍មួយសម្រាប់បងប្អូននារីស្រីស្រីដែលធ្លាប់តែធ្វើដំណើរ នៅពេលយប់តែម្នាក់ឯងឲ្យមានការប្រុងប្រយ័ត្នខ្ពស់ពីជនមិនស្គាល់អត្តសញ្ញាណក្រោយពីខ្លួននាងផ្ទាល់បានជួបហេតុការណ៍យ៉ាងតក់ស្លុតមួយនេះនៅពេលដែលជិះម៉ូតូតាមម្នាក់ឯងនៅម្ដុំបឹងត្របែកតឡៃនារីខាងលើបានសរសេររៀបរាប់នៅលើករណីហ្វេសប៊ុករបស់នាងថាសូមអ្នកទាំងអស់គ្នាបង្កើនការប្រុងប្រយ័ត្ននៅពេលដែលជិះម៉ូតូម្នាក់ឯងនៅពេលយប់ជាពិសេសនារីៗតែម្ដង មុននេះបន្តិចប្រហែលម៉ោង7:40នាទីនាងខ្ញុំចេញពីធ្វើការហើយថ្ងៃនេះគាត់ជួនជិះម៉ូតូម្នាក់ឯងចិត្តដល់កន្លែងកាត់ហេតុមានបរោះពីរនាក់ជិះពីក្រោយខ្ញុំមិនមានចាប់អារម្មណ៍នោះទេពេលមកដល់ចិត្តវាបានស្រែកហៅខ្ញុំដោយមនុស្សធ្លាប់ស្គាល់គ្នាចំ ហើយទៅមកពីណាខ្ញុំក៏ងាកមើលក្រោយវាបាញ់ស្អីម្យ៉ាងដាក់ខ្ញុំហើយវានិយាយថាច្រឡំមនុស្សស្មានពួកម៉ាក់ខ្ញុំអំឡុងពេលដល់15វិនាទីខ្ញុំមានអារម្មណ៍ថាងងុយគេងខ្លាំងណាស់ប៉ុន្តែខ្ញុំដឹងខ្លួនថាវាចង់ធ្វើអីដល់ស្តុបបឹងត្របែកតុបក្រហមខ្ញុំមិនឈប់ខំជិះមុខកន្លែងគេលក់បាយឆាមីឆាហើយខ្ញុំប្រាប់ថាខ្ញុំត្រូវថ្នាំ បើមានអណាចូលមកនាំខ្ញុំទៅកុំឲ្យខ្ញុំទៅអីបានបងបងគាត់នៅកន្លែងនោះយកប្រេងក្រឡាមកលាបឲ្យហើយអីលោកបាយយកខ្ទឹមឲ្យខ្ញុំញ៉ាំមួយស្លាបព្រាខ្ញុំក៏លែងអីនេះជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ខ្លួនតែម្ដងដែលបានជួបហេតុការណ៍នេះសូមអ្នកទាំងអស់គ្នាមានការប្រុងប្រយ័ត្នផងប្រិមិត្តជាទីមេត្រីប្រមិត្តនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និង បានស្ដាប់នៅតាមដានជាមួយNSC Channel ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមិត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា